Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យគួរក្បាល២កំណើជំរាបសួរខ្ញុំបាទឈ្មោះឃៀងស្រីជាម្ចាស់ Brand Scan ច្បារអំពៅជាដំបូងបន្ទាប់ពីខ្ញុំបានទទួលការ scan នៅក្រុមហ៊ុន Brand Scan Cambodia តាក់ទងនឹងការស្វែងរកទេពកោសល្យពីកំណើតរបស់ខ្ញុំដំបូងខ្ញុំគិតថាវាជារឿងធម្មតាប៉ុន្តែមនុស្សខ្ញុំជាមនុស្សដែលចូលចិត្តស្វែងយល់ចង់ដឹងខ្ញុំអត់ចង់ដឹងថាទេពកោសល្យរបស់ខ្ញុំធ្វើអីផ្សេងហើយខ្ញុំជាមនុស្សផ្សេងហើយខ្ញុំជាមនុស្សដែលបដិញ្ញាចិត្តនឹងការធ្វើអ្វីមួយច្បាស់លាស់បានល្អប៉ុន្តែខ្ញុំមិនដឹងថាទេពកោសល្យពីកំណើតរបស់ខ្ញុំជាអ្វីប៉ុន្តែបន្ទាប់ពីខ្ញុំទទួលបានការប្រឹក្សាយោបល់និងលទ្ធផលពី Brand Scan Cambodia ដែលបានផ្ដល់ប្រឹក្សាយោបល់មកដល់ខ្ញុំគិតថាលទ្ធផលទាំងអស់នឹងគឺត្រូវបាន 100% ដោយការផ្ដោតសំខាន់ទៅលើទេពកោសល្យពីកំណើតរបស់ខ្ញុំការលំហែអារម្មណ៍និងជំនាញហើយនឹងបែបបទនៃការដឹកនាំនិងការទំនាក់ទំនងរបស់ខ្ញុំធ្វើឲ្យខ្ញុំពេញចិត្តយ៉ាងខ្លាំងចំពោះលទ្ធផលនេះដូច្នេះហើយទើបខ្ញុំសម្រេចចិត្តទិញ Brand Scan យកមកដាក់ខណ្ឌច្បារអំពៅសម្រាប់ការសម្រេចចិត្តទិញសិទ្ធិអាជីវកម្ម Brand Scan នៅក្នុងខណ្ឌច្បារអំពៅនេះផងដែរដើម្បីចង់ជួយមនុស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាបន្ទាប់មកក៏ខ្ញុំបានឃើញ Brand Scan នេះវាពិតជាសំខាន់វាជាសេវាកម្មមួយដែលគ្រាន់តែ scan លើក្រយ៉ៅដៃរបស់មនុស្សធ្វើឲ្យយើងដឹងពីលទ្ធផលទេពកោសល្យពីកំណើតរបស់យើងជាអ្វីហើយការជួយនេះគឺតាមការរយៈនៃការ scan ការ scan នេះអាចរកឃើញទេពកោសល្យពីកំណើតមនុស្សចាប់ពីអាយុ2ឆ្នាំរហូតដល់មនុស្សចាស់បើសិនជាផ្ដោតលើក្មេងគឺយើងបានឲ្យក្មេងដឹងថាតើទេពកោសល្យពីកំណើតរបស់គាត់ហើយអត្តចរិតពីកំណើតរបស់គាត់ហើយការលើកទឹកចិត្តរបស់គាត់គឺជាអ្វីសម្រាប់មនុស្សពេញវ័យគឺជួយគាត់ក្នុងការស្វែងរកនៅអាជីពពិតប្រាកដរបស់គាត់មួយវិញទៀតផ្ដោតទៅលើអាណាព្យាបាលក្រុមគ្រួសារប្តីប្រពន្ធនៅពេលដែលគាត់ដឹងថាអត្តចរិតពីកំណើតរបស់គាត់ធ្វើឲ្យគ្រួសារគាត់មានការចុះសម្រុងគ្នាយ៉ាងខ្លាំងហើយបើសិនជាគាត់ scan គាត់នឹងដឹងថាអ្វីដែលគាត់ត្រូវកាត់បន្ថយអ្វីដែលគាត់ត្រូវបំពេញបន្ថែមនៅចំណុចកណ្ដាលមួយដើម្បីឲ្យពួកគាត់រស់នៅក្នុងជីវិតដែលមានសេចក្ដីសុខរហូតដល់ចាស់ជាពិសេសនោះទៅលើកុមារកុមារប្រសិនជាយើងដឹងនៅអ្វីដែលគាត់មានពីកំណើតរបស់គាត់មុនយើងអាចជួយគាត់បានច្រើនពេលខ្លះតាក់ទងនឹងល្បឿនក្មេងខ្លះគាត់កើតមកគឺយឺតប៉ុន្តែយើងអាចដឹងថាពីកំណើតរបស់គាត់គឺយឺតទេតែប្រសិនជាគាត់ scan ដឹងថាយឺតយើងមានរបៀបឬមានការលេងអ្វីមួយដែលធ្វើឲ្យគាត់ពង្រីកនៅល្បឿនរបស់គាត់ឬការរៀបចំនៅវិន័យគ្រួសារមួយដើម្បីជាការដាស់តឿនគាត់ជាប្រចាំដើម្បីឲ្យគាត់អភិវឌ្ឍនៅភាពយឺតរបស់គាត់យ៉ាងណាក្តីឪពុកម្តាយជាច្រើនគាត់មិនដឹងថាការរៀនសូត្រកូនរបស់គាត់ចាប់បានដោយវិធីបែបណាជាទូទៅការសិក្សារៀនសូត្រចាប់បានដោយ3របៀបទី1ផ្ដោតទៅលើ auditory តាក់ទងនឹងការស្ដាប់ទី2ផ្ដោតទៅលើ visual តាក់ទងនឹងការមើលទី3ផ្ដោតទៅលើ kinesthetic តាក់ទងនឹងការអនុវត្តអញ្ចឹងបើសិនជាឪពុកម្ដាយដឹងថាកូនគាត់មានទេពកោសល្យឬការសិក្សារៀនសូត្របែបណាគាត់អាចឲ្យកូនគាត់សិក្សារៀនសូត្រតាមរបៀបបែបនោះធ្វើឲ្យគាត់លឿនគាត់អត់ប្របាកតែបើសិនជាគាត់អត់ដឹងមិនមែនថាមិនអាចទៅរួចទេតែការតាំងចិត្តឬការរៀបចំផែនការឲ្យគាត់ច្បាស់លាស់គាត់ប្រកាសជាទៅប៉ុន្តែបើសិនជាការទៅនោះគឺប្រើពេលវេលាយូរដោយសារតែគាត់ទៅខុសជំនាញតែបើគាត់ទៅត្រូវជំនាញគាត់ប្រើពេលវេលាខ្លីអស់លុយតិចហើយអត់មាន stress ទៀតអញ្ចឹងអាណាព្យាបាលទាំងអស់ត្រូវតែយកចិត្តទុកដាក់ច
ំពោះបញ្ហាទាំងនេះព្រោះការវិនិយោគឬការរកស៊ីរបស់អាណាព្យាបាលគ្រប់ពេលវេលាមានក្តីសង្ឃឹមតែមួយគត់គឺដើម្បីកូនអត្ថប្រយោជន៍របស់ Brain Scan គឺធ្វើឲ្យឪពុកម្ដាយដឹងពីអត្តចរិតនិងបុគ្គលិកលក្ខណៈរបស់កូនតាំងពីកំណើតដឹងពីចំណុចខ្លាំងចំណុចខ្សោយនិងទេពកោសល្យពីកំណើតរបស់គាត់ឪពុកម្ដាយនិងគ្រូបង្រៀនដឹងពីវិធីសាស្ត្រក្នុងការថែទាំនិងការបង្រៀនទៅលើកុមារឪពុកម្ដាយនិងគ្រូបង្រៀនប្រើវិធីយ៉ាងស័ក្តិសមដើម្បីបង្រៀនកូនរបស់គាត់កាត់បន្ថយពេលវេលាទៅលើការសិក្សារៀនសូត្រដែលខុសជំនាញកសាងភាពជឿជាក់លើខ្លួនឯងជួយបង្កើនចំណងមិត្តភាពនិងទំនាក់ទំនងគ្រួសារកាន់តែល្អជួយឲ្យគាត់ជ្រើសរើសបានជំនាញមួយយ៉ាងត្រឹមត្រូវនិងប្រើពេលវេលាខ្លីក្នុងការសិក្សារៀនសូត្រជាចុងក្រោយក្នុងនាមខ្ញុំជាម្ចាស់ Brain Scan ខណ្ឌច្បារអំពៅសូមផ្ដាំផ្ញើទៅអាណាព្យាបាលដែលមានបំណងចង់ដឹងពីទេពកោសល្យនិងវិធីនៃការចិញ្ចឹមបីបាច់ថែរក្សាកូនអាចនាំកូនអញ្ជើញមក Scan នៅសាខារបស់យើងខ្ញុំបានជាពិសេសសម្រាប់យុវវ័យដែលត្រៀមនឹងចាប់បាក់ឌុបថ្មីថ្មីនេះពួកគាត់អាចអញ្ជើញមកស្កេនដើម្បីដឹងថាតើអាជីពមួយណាដែលគាត់គួរតែរៀនដើម្បីឲ្យគាត់រៀនទៅចំជំនាញរបស់គាត់ចំណាយថវិកាតិចពេលវេលាខ្លីនិងអាចរកអាជីពមួយបានយ៉ាងត្រឹមត្រូវដើម្បីដឹងពីអាជីពឬមុខវិជ្ជាមួយណាដែលគាត់គួរតែសិក្សារៀនសូត្រដើម្បីឲ្យគាត់ចំណាយពេលវេលាតិចនិងថវិកាតិចនៅពេលដែលគាត់រៀនចប់គាត់នឹងធ្វើការងារនោះចំមុខជំនាញរបស់គាត់ដូច្នេះលោកអ្នកអាចអញ្ជើញមកទទួលសេវាកម្ម scan របស់យើងខ្ញុំបានតាមរយៈអាសយដ្ឋានផ្ទះលេខ24លើ361សង្កាត់ច្បារអំពៅ1ខណ្ឌច្បារអំពៅរាជធានីភ្នំពេញនិងតាមរយៈលេខទូរស័ព្ទ085 40 08 87និងមួយខ្សែទៀត099 60 00 87សូមអរគុណសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brain Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brain Scan Cambodia ទូទាំងប្រទេសកម្ពុជា Brain Scan Cambodia រកឃើញអាចកម្លាំងទេពកោសល្យខួរក្បាលពីកំណើត